នេះគឺជាសត្វខ្យាដំរីដែលមានរាងចម្លែកខុសពីខ្យាដំរីដទៃពលបើយើងមើលទៅវាប្រៀបដូចជាសត្វពេញពីងកាត់ជាមួយនឹងខ្យាដំរីអញ្ចឹងដោយខ្យាដំរីគុកនេះវាមានជើងដូចពេញពីងប៉ុន្តែវាមិនមានកន្ទុយដូចខ្យាដំរីនោះទេបាននេះថាពាក់កណ្ដាលខ្លួនរបស់វាដូចខ្យាដំរីនិងពាក់កណ្ដាលរបស់ខ្លួនវាទៀតដូចជាសត្វពេញពីងវាមានឈ្មោះថា Tailless ដែលធ្វើឲ្យសត្វដទៃស្លាប់ដូចជាខ្យាដំរីធម្មតានោះទេវាគឺជាសត្វមួយប្រភេទដែលចូលចិត្តរាក់ខ្លួនសំងំខ្លួននៅតំបន់ងងឹតហើយនៅពេលថ្ងៃវាមិនចេញនោះទេហើយនៅពេលយប់វានឹងចេញប្រតិបត្តិការដើម្បីស្វែងរកចំណីរបស់វាតាក់ទងនឹងចំណីដែលវាចូលចិត្តស៊ីនេះវិញគឺវាចូលចិត្តស៊ីដូចជាសត្វចង្រិតកន្លាតនិងសត្វល្អិតតូចៗផ្សេងទៀតដោយវាប្រើប្រាស់ទាំងគៀបដ៏មានប្រសិទ្ធភាពផងវាដើម្បីស្គៀបសង្កត់ទៅលើសត្វល្អ
វែងប្រមាណជា5ទៅ7សង់ទីម៉ែត្រនៅក្នុងទំហំរបស់ខ្លួនវារីឯទំហំរបស់ជើងវាវិញវាមានប្រវែងរហូតដល់15សង់ទីម៉ែត្រអាយុកាលដែលវាអាចរស់នៅបានគឺបានយូរគួរសមគឺចាប់ពី5ឆ្នាំទៅ10ឆ្នាំហើយវាអាចយូរជាងនឹងបើសិនជាបរិស្ថានដែលវារស់នៅមានភាពអំណោយផលទៅលើបរិយាកាសនិងរបបចំណីអាហារទាំងអស់នេះគឺជាព័ត៌មានខ្លះៗដែលនិយាយអំពីកូនកាត់ព្យ៉ាដំរីនិងពីងពីងមួយនេះបើសិនជាមានចំណោលបន្ថែមអាច comment ខាងក្រោមហើយបើសិនជាពេញចិត្តនឹងវីដេអូប្រភេទនេះកុំភ្លេចជួយ like share subscribe follow អ្នកមួយផងអរគុណសម្រាប់ការទស្សនា Thank you for watching